ក្រោយពីលោកស៊ីមត្រួតសារមន្ទីរក្រោយពីលោកស៊ីមមិនយកអត្តសញ្ញាណប័ណ្ណថ្ងៃទី28ប្រាំបីខែមេសាឆ្នាំ2022កំឡុងផ្នែកការពារសន្តិសុខនិងប៉ុស្តិ៍នគរបាលរដ្ឋបាលទំនុកទឹកនៃអាកាសនៃអធិការដ្ឋាននគរបាលខណ្ឌបឹងហិញកងក្រុមការបញ្ជារបស់លោកវរស្នីឯកស៊ឹមពិសិដ្ឋអធិការនគរបាលខណ្ឌបឹងហិញកងបានសហការជាមួយនឹងមន្ត្រីក្រសួងប្រៃសណីយ៍ទូកគមនាគមន៍កម្ពុជា នឹងកំឡុងនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានបើកប្រតិបត្តិការបង្ក្រាបករណីលោកស៊ីមកាតមិនយកអត្តសញ្ញាណប័ណ្ណនិងខ្លែងបន្លំអត្តសញ្ញាណប័ណ្ណនៅចំណុចមុខរបងមន្ទីរពេទ្យមិត្តភាពខ្មែរស្វីនលើផ្លូវជាតិស្វាយគឺលើចិញ្ចើមផ្លូវពីចិត្តសមួយបើចិត្តកាញផ្លូវ108ភូមិ3សង្កាត់បឹងទំនប់ទឹកខណ្ឌបឹងកេងកងដោយមិនខុសដោយបានខុសខ្លួនស្រ្តីម្នាក់ដែលមានឈ្មោះថាសុកស្រីម៉ៅភេទស្រី បាទស្នាក់នៅសង្កាត់ស្ទឹងមិនជ័យទី2ខណ្ឌមិនជ័យបទតាងដោះហូនទូរស័ព្ទដៃសម្រាប់បាទសម្រាប់អាជីវកម្មបាទលេខទូរស័ព្ទពណ៌សបាទជាស្រ័យលេខទូរស័ព្ទបាទពណ៌សបាទម៉ាកសាប់បាទកាតស៊ីមកាតចំនួន3ប្រព័ន្ធសរុបចំនួន243បាទចំនួនស៊ីមស្មាតចំនួន បាទស៊ីមស្មាតនឹងគឺចំនួន162ចំនួនហាសប្រាំបួនស៊ីមសាខាចំនួន75ស៊ីមបាទសិភៅក៏បាទតនន័យលក់កាតស៊ីមតារាងបាទបញ្ជីរេលេខទូរស័ព្ទបាទក្រោយពីសមត្ថកិច្ចធ្វើការបាទសួរនាំស្ត្រីខាងលើក៏បានសារភាពទទួលស្គាល់ថាខ្លួនពិតជាបានលក់ទូរស័ព្ទបាទជាស្រ័យគឺលក់ស៊ីមទូរស័ព្ទ បាទទៅឲ្យបជាប្រវត្តដោយពុំបានយកអត្តសញ្ញាណប័ណ្ណបិទប្រកាសមែនដោយលោកឲ្យម្ចាស់ឈ្មោះប្រសើរបាទស្គាល់មិនច្បាស់បាទបន្តពីសួរនាំរួចសមត្ថកិច្ចក៏បានធ្វើការអប់រំនិងធ្វើកិច្ចសន្យាព្រមទាំងអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញផងដែរបាទយ៉ាងនេះជារៀងរាល់ថាកាលពីមុនអាចលោកអត់មានអត់មានយកអត្តសញ្ញាណប័ណ្ណបានប៉ុន្តែឥឡូវគឺត្រូវតែមានបាទ ទិញស៊ីមួយមានអត្តសញ្ញាណប័ណ្ណមួយទិញស៊ីមួយត្រូវតែមានអត្តសញ្ញាណប័ណ្ណមួយដើម្បីបញ្ជាក់ពីបាទកម្មសិទ្ធិឬក៏បាទឈ្មោះរបស់អ្នកទិញណាបាទដើម្បីការពារដូចថាមានបញ្ហាឆក់ឬក៏លក្ខណៈថាឆក់បោកឬក៏ករណីនៃការតេអខលបាទគឺខលលក្ខណៈថាខលបោកប្រាស់គេហ្នឹងគឺដើម្បីដឹងសញ្ញាដល់ពេលដែលយកលេខទូរស័ព្ទមកទៅឆែកមើលគឺឃើញឈ្មោះម្នាក់ហ្នឹង ប៉ុន្តែករណីនេះដែរគឺគាត់ធ្វើនឹងខុសមែនតើបងប្អូនបាទតែខុសនឹងច្បាប់ដែលបានកំណត់ទៅណាបាទដូច្នេះហើយសូមបងប្អូនទាំងអស់គ្នាដែលទៅទិញស៊ីមទូរស័ព្ទសូមមេត្តាបាទត្រូវតែ verify ឬក៏បញ្ជាក់ដោយតាក់ញ្ញាណប័ណ្ណផងបាទកុំឲ្យមានបញ្ហាណាហើយដូច្នេះអ្នកលក់អញ្ចឹងឯងគឺដូចគ្នាដែរបាទកុំលក់ប្រហែសកុំលក់ប្រដេះផ្ដាសដូចជាករណីនេះអញ្ចឹងឯងគឺលក់អត់យកតាក់ញ្ញាណប័ណ្ណបងប្អូនគួរគិតមើលតើវាយ៉ាងម៉េចបាទហើយព័ត៌មាននេះដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា